ជំរាបសួរបងប្អូនទាំងអស់គ្នាសួស្តីមកកាន់ឆានែលសាវដៃព្រំសម្រាប់វីដេអូមួយនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីសួនផ្កាដ៏ស្រស់ស្អាតនៅលើពិភពលោកនេះគឺជាសួនផ្កាដ៏ស្រស់ស្អាតដែលមានច្រើនប្រភេទហើយវាមានដាំផ្កាចម្រុះគ្នាក៏ដូចជាផ្កាចម្រុះពណ៌ដែលមើលទៅមានភាពស្រស់ស្អាតហើយនិងទាក់ទាញសួនផ្កាទាំងនេះមានដាំនៅប្រភេទផ្កាច្រើនផ្កាជាច្រើនហើយក៏មានច្រើនពណ៌ផងដែរ ហើយក៏មានច្រើនពណ៌ផងដែរហើយគេដាំធ្វើជាសួនច្បារដ៏ស្រស់ស្អាតដើម្បីឲ្យវាលេចនៅរុករាងស្រស់ស្អាតដែលគួរឲ្យទាក់ទាញនេះជាសួនច្បារល្បីៗនៅលើពិភពលោកដោយមានការដាំផ្កាជារចនាដ៏ស្រស់ស្អាតមែនទែនសូមអញ្ជើញបងប្អូនទាំងអស់គ្នាទស្សនានៅកំរងរូបភាពសួនផ្កាដ៏ស្រស់ស្អាតដែលមានភាពទាក់ទាញនិងគួរឲ្យចាប់អារម្មណ៍ Thank you.